មក unboxing មួយសិនថ្ងៃនឹងជះលុយហ่ะទិញប្រាប់លេងនេះជះលុយទិញប្រាប់លេងនេះកាសនេះនាឡិកាអើយម៉ែមានលុយលោកអើយតម្រំដាច់ទិញសុខចិត្តប្រើកាសធ្លុះធ្លាយឡើងគេថៅគ្នាជូតទេបោះអើយយេមែនកាត់កាប់ស្រីម៉ាត់ហ្នឹងអើយស្អោះដាក់ស្វាយមិញអ្នកស្វាយនិយាយថាជាតិជាតិក្តាប់ស្វាយឡើងស្រួយខ្ញោកសំលុយយូរខែណាស់ normal ណាមិនចេះទិញពេញណាអស់អានមកទេនេះកັບសេរីដែរហ្នឹងម៉មប្រើសើញ៉ៃបានតែឆៃទៀតតែប៉ុណ្្នឹងបានជាមួយនេះលកាយហ្នឹងឯងកាសពួកកាសយើងវាដាច់ហើយអឹមអើតែប៉ុណ្្នឹងទៅបានហើយហក់លូតណាយកលុយហងតែពណ៌គុចគុចខ្ចងចង់និយាយចឹងណាអូយពណ៌M ចាំបើបើមិនចុះលុយ